មុនពេលបងប្អូនប្រើ get ឲ្យបានត្រឹមត្រូវបងប្អូនត្រូវដឹងអំពីតើសំឡេងមានប្រមាណប្រភេទបាទគឺមាន2ទី1ជា acoustic sound ទី2គឺជា electronic sound អញ្ចឹងបងប្អូនប្រើ get បានជាមួយនឹងពពួកសំឡេងទាំងឡាយណាដែលជា acoustic sound ឬយើងហៅថាជាសំឡេងធម្មជាតិ natural sound បើសិនជាបងប្អូនប្រើជាមួយ play ចម្រៀងបងប្អូនប្រើជាមួយ DJ បងប្អូនប្រើជាមួយ keyboard បងប្អូនប្រើជាមួយ guitar អានេះអត់ត្រឹមត្រូវទេពីព្រោះទាំងអស់ហ្នឹងគឺជាសំឡេងដែលយើងហៅថាជា electronic sound បាទចឹងបើសិនជាបងប្អូនប្រើ get ជាមួយសំឡេងប្រភេទហ្នឹងទេបងប្អូនធ្វើឲ្យអ្នកលេងគាត់មានការលំបាកមាន get គឺគាត់ដាក់គ្រប់ឧបករណ៍គ្រប់ channel ទាំងអស់បាទចឹងអត់ត្រឹមត្រូវទេអញ្ចឹងបងប្អូនប្រើ get បានតែជាមួយសំឡេងណាជា acoustic sound ដែលអត់មានអ្វីមកជួយឬយើងហៅថាសំឡេងទាំងឡាយណាដែលអត់មាន preamp បាទអញ្ចឹង get ចែកដាច់បងប្អូនប្រើបានសម្រាប់យើងមានបំណងចង់កាត់បន្ថយសំឡេងទាំងឡាយណានៅជុំវិញយើងឧទាហរណ៍យើងប្រើ mic អញ្ចឹងយើងប្រើ get គឺយើងអត់ចង់ឲ្យសំឡេងដែលយើងជុំវិញហ្នឹងវាចូលមកខ្លាំងទេបាទអញ្ចឹងបងប្អូនចែកតែប៉ុណ្្នឹងទៅទី1គឺបងប្អូនត្រូវដឹងថាសំឡេងគឺមាន2គឺ acoustic sound និង electronic sound អញ្ចឹងឲ្យតែសំឡេងណាជា electronic sound ឬក៏ជាសំឡេងណាដែលមាន preamp ស្រាប់ហើយគឺបងប្អូនជៀសវាងកុំប្រើ get អរគុណច្រើនបងប្អូននេះជាវីដេអូខ្លីប៉ុន្តែបងប្អូនចង់បានវីដេអូដែលវែងដែល detail បានច្រើនទេបងប្អូនសូម search ទៅក្នុង channel YouTube VS Sound មកអរគុណច្រើន